ហើយដល់ហើយខ្យល់បក់ហើយបាយពីទឹកខាងជើងអោណាក៏ដឹកហើយដល់ហើយខ្យល់បក់ហើយបាយពីទឹកខាងជើងអីធ្វើបុណ្យកឋិនភូមិយើងសង្សារមុំបងហើយប្រពៃណីសាសនាអើយធ្វើបុណ្យកឋិនភូមិយើងសង្សារមុំបងហើយប្រពៃណីសាសនាធ្វើទានមានចិត្តអណត្តសាមណេរចម្រើនអត្រេវិន័យធម៌អើយធ្វើទានមានចិត្តអណត្តសាមណេរចម្រើនអត្រេវិន័យធម៌អើយព្រះសង្ឃគង់ចាំព្រះវស្សាភាវនាមេត្តាអស់កាលបីខាអើយព្រះសង្ឃគង់ចាំព្រះវស្សាភាវនាមេត្តាអស់កាលបីខាសំពុទ្ធសាដកនឹងស្បង់ជីវរបរិខាអមត្របច្ច័យផងដែរសំពុទ្ធសាដកនឹងស្បង់ជីវរបរិខាអមត្របច្ច័យផងដែរក៏សាងវត្តវាសាលាហោហាពៀនថ្នល់ឲ្យខ្មែរកាន់តែថ្កើងកានក៏សាងវត្តវាសាលាហោហាពៀនថ្នល់ឲ្យខ្មែរកាន់តែថ្កើងកានធ្វើទានមានស្បង់ព្រះសង្ឃទទួលបរិស័ទណាយស្រស់ស្រួលបានបន់ក្រុមប្រាណើយធ្វើទានមានស្បង់ព្រះសង្ឃទទួលបរិស័ទណាយស្រងស្រួលបានបន់គ្រប់ប្រាណអានិសង្ឃគុំតាយំអិនស្រានកុសលឡាយប៉ុន្មានបានដល់ជាតិក្រោយអានិសង្ឃគុំតាយំអិនស្រានកុសលឡាយប៉ុន្មានបានដល់ជាតិក្រោយក៏ដឹកហើយដល់ហើយខ្យល់បក់ហើយបាយពីទឹកខាងជើងអោណាក៏ដឹកដល់ហើយខ្យល់បក់ហើយបាយពីទឹកខាងជើងទីធ្វើបុណ្យកឋិនភូមិយើងសង្សារមុំបងហើយប្រពៃណីសាសនាហើយធ្វើបុណ្យកឋិនភូមិយើងសង្សារមុំបងហើយប្រពៃណីសាសនាធ្វើទានមានចិត្តអណត្តសាមណេរចម្រើនអត្រេវិន័យធម៌អើយធ្វើទានមានចិត្តអណត្តសាមណេរចម្រើនអត្រេវិន័យធម៌អើយព្រះសង្ឃគង់ចាំព្រះវស្សាភាវនាមេត្តាអស់កាលបីខាអើយព្រះសង្ឃគង់ចាំព្រះវស្សាភាវនាមេត្តាអស់កាលបីខាសំពុទ្ធសាដកនឹងស្បង់ជីវរបរិខាអមត្របច្ច័យផងដែរសំពុទ្ធសាដកនឹងស្បង់ជីវរបរិខាអមត្របច្ច័យផងដែរក៏សាងវត្តវាសាលាហោហាពៀនថ្នល់ឲ្យខ្មែរកាន់តែថ្កើងកានក៏សាងវត្តវាសាលាហោហាពៀនថ្នល់ឲ្យខ្មែរកាន់តែថ្កើងកានធ្វើទានមានស្បង់ព្រះសង្ឃទទួលបរិស័ទណាយស្រស់ស្រួលបានបន់
ទានមានស្បងព្រះសង្ឃទទួលបរិស័ទណាយស្រស់ស្រួលបានបុណ្យគ្រប់ប្រានអានិសង្ឃភូមិការយងអិនត្រាកុសលឡើយប៉ុន្មានបានដល់ជាតិក្រោយអានិសង្ឃភូមិការយងអិនត្រាពុទ្ធជនស្រីប្រងមានជាប៉ុនរាំងស្រីគឺព្រះរតន៍មេទាំង6ពតែចេញពីព្រះកាយត្រង់រងរឿរតិវង្សប្រសាបវជ្រាវជ្រាកាយឆាយកាយល្អទាំង6ពត្រង់ល្អធាកំណត់ពីព្រះរតន៍មេក៏ដោយបរមីនេះព្រះភគវីធ្វើទានអត់មានរិញរាកាលតែនៅជាព្រះពោធិសត្វព្រះស្មីបកខៀវនោះណាកានជានេត្រាត្រង់ដល់ចិត្តកាត់ឲ្យទានដល់នឹងព្រៀងពិតកាលនៅជាសត្វនាមស្រីភីរាព្រះស្មីក៏លឿងភ្លើថ្លាកាន់តែត្រង់សាញ់ផែនធ្វើមៀងក្បាត់ពិតរំលោណាកាន់តែមេត្តាផងខាងស្រាប់ពិតបតំសូបដោយជីវិតកាត់តែដងបានធ្វើតាមមេត្តាព្រះស្មីត្រូវជា6ប្រការចាក់ពេញពោមកចូលចាំទុំអើយប្រងព្រៀងបន្ទាប្រកសូមមើលតាមជេមកស្បាត់នឹងបរមេព្រះស្រាទាំងតាមពីទាំងពីទាំងចាំប្រាំប្រែងអង្ហិនគុំព្រមសាមគ្គីពេលនេះទៅ Mudita Utteka Kakuna Kusala Sampan
โสปะคะวะไสตะปารมัยสลาโมตุตะโอเกคาพระคุณกุศลสามปันโนเอเตปิโสปะคะวะปัญญาอัตติทานละปารมัตถปารมัยเมตไตรเมตตากรุณามุติตะโอเกคาพระคุณกุศลสามปันโนเอเตปิโสปะคะวะเมตโอเกคาพระคุณกุศลสามปันโนเอเตปิปารมัยโอเปกาปารมัตถปารมัยเมตไตรเมตตากรุณาอาจารย์ก่อนเราพระองค์หลายพุทธังสระนังจังคามิทองแดงสระนังจังคามิยอมประกาศนาจงกาโลกะผลเจ้าและทรงแก้ที่ก่อนที่เราดำรงไปให้เจ้าตุโสพระเจ้าอรหันต์สัมมาสัมพุทโธเวละสัญญาณสัมพุทโธกัลยาณพระเจ้าเวโตพระสังโฆอาหุเนโยกาสาติตาสุภาริปานาติโกนัสสังโยกังกังกังเจมิเอเจวะมะจันทะมะสหายะนะมะสุโสนะมะจักาcon sẽ xây vòng tròn con sẽ bay một lùm chạy ô ca tròn van con có cho mà sáng trong nhân ngõ đòi con là mà cha cha đầy làm hát làm lại qua tròn an con ngoài bóng con và trong mà sẽ đây còn xem xa đây đừng nghe đừng nghe con nên hạ con đi lên lại qua nên lại lòng ân chợt thôi con lời con bóng năng cha đi đừng sẽ phải cái không lo đừng còn tính cho non ta đây là lòng là ta là con mãi bất công nấu để tam ma cha lại để mấy là on thong muối mơ thì còn là on thong làm xét on thong rồi rồi con năm giống ra ca ra trong ra khoái lòng thong rồi bốn rồi con năm ra ca giống ra ca trong ra khoái con gom nấu để tham ma có lòng nói nụ em này để ra nam quán ca đại dân đại chế anh ơi lời cô lỗi nha trong lời nên cây sao lại mà nàng ra thơm mà đặt thân lại cho hẹn có xuống về đây chẳng lại là lên lại nhà mà đặt thân lại là môi hồng lốt mà đặt thân lại cho hẹn có xuống về đây xuống đây để lại bàn kia và nhóm vô nhà rỗ cho nhà pháp ngày và ngày qua trên đi ra sao đang coi như sồn áo nhiên người to lòng hồng hát và trôn nhiên em mình tế em căn phá như thế còn mà này kê mà xa tế hậu tổ sạp tế xuống em cô lên xuống em coi thế sạch đấy cầm đàn lối lên ra lúc nhau mà đèn thân cho xa phát tế hoàn ta theo phố theo gái rồi đèo xa đâu lòng rồi bẻ về nhà sao mong dần phố sao thế hợp trốn xe đây xuống đây đó là xa Arahato sama sambuddhasam Namo tassa Arahato sama sambuddhassa Namo tassa bhagavato Arahato sama sambuddhassa Om Nam Sarana Gacchami Con
ยังสารังเยนามิยังไม่มองยังสา สารนังสิกขายันเจสังฆังสารนังสิกขามิ อิสารังเยหังปาริปัง อาเมทันติยามิ เนียเนียเนียเวรมณีสิกขาปะยังสมาธิยามิ อาตังเนเตเนเวรมณีสิกขาปะทังสัมมาทิยามิคาจาราเวรมณีสิกขาปะทังสัมมาทิยามิอุสาเวเตเวรมณีสิกขาปะทังสัมมาทิยามิ วะเยยังจะปาริหาเวรมณีสิกขาปะยังสมาธิยามิ โลราเนรยะความกับพระจอมพระเราเราเหยียบคอแต่ตัวเราอยู่เคยอยู่ตัวจะออกอัดเงินตัวจานะจะเดาจะออนไลน์ตัวจาจะเทวทรงเกยยึดยกตรงเทวดาเดินเทวดาเราจังมหาฤิกาจะตั้งอยู่ทอทำมรดกชาติผมอยู่จ้อจากทางจากมหาฤิกาจะเดินเต็มใจเยอะแยะสุดสักยังเราไปกระตุ้นสลบไปพอเราเข้าไปศึกษาเมื่อเริ่มที่เราจะมันโยนแต่ถ้าเราตัดการจะรวมกับห้องในสถานบริษัทนักสถานบริษัทนักสถานบริษัทและนักสถานนักการพักอย่างรวมกับห้องแบบนี้หรือบ้านไม่ได้ถึงชุดชาวการจับโดยห้องอันเกี่ยวเรื่องเราที่สมาคมเราถึงเป็นการเจอเรื่องเจ้าหน้าที่เกี่ยวกับการทำที่สิ่งที่เราเจอเรื่องบางสิ่งเราเมื่อแล้วแต่ก็เรื่องห้องซึ่งเจอได้เลยนะเราแบบว่าแต่ว่าทางเดินทางก็แบบว่าเราช่วยเราช่วยกันนะเรื่องนี้ให้พระเราได้รับการเราช่วยกันดีการเรื่องนี้เราถือพูดกันเรื่องเราบ้านถือได้สักเรื่องนั้นเราพูดกันการเรื่องพูดแต่ผมพูดสอนเราเรื่องนี้พูดป่วยทางของเราจะต้องการอะไรเนี่ยแล้วออกไปพูดถึงได้ที่เราเราต้องป่วยตายเรื่องไม่ยากแต่ยากที่เกิดจากอะไรนะส่วนจะป้องเราเอาผลงานช่วยได้การแรงหรือเหมือนตอนการแรงก็ช่วยอ้อยหรือที่อ่านประจำให้จะชมเพื่อตั้งใจเพื่อการยศอะไรเรื่องกันเราเรียนที่สำคัญของคุณพ่อเมื่อที่เราจะอ้อยดีนะอย่างนี้คุณพ่อได้สร้างที่คุณพ่ออันนี้ประจำเราคุณประจำคุยคุณประจำเราบอกกับสัมนะคนที่อ่านตัวตรงแล้วก็ต้องการการงานตัวน้อยบางเรื่องก็จะต้องใจเราให้บางเรื่องเราก็ต้องการตัดทอนที่โพที่อดจะไว้อาจารย์ท่านบอกว่าเขายังไม่ได้ตั้งบริษัทโต๊ะบริการมีก็บอกว่าถึงแม้เราจะยืนกับเราจะยืนกับมือทางเราตัวนะเราจะทำนะเราจะถึงไปเจอลองออกแบบนะเจอคนแล้วจะไปเจออ่านโมตอนนี้เราเจออ่านโมตอนนี้ควายเราเจออ่านโมตอนนี้จับแม่แค่แล้วมีวันทำการเลี้ยงให้สามพันสามปัจจัยสามเลี้ยงสามบารอกาวิเนียเสียมาดันจันโปรจับแม่แค่แล้วสองพระเจ้านาจิไรจุรันเอาพระวาเยี่ยจุยเมงกวนดังไม่ยังกาเสียพันเยี่ยงเอาวิบันเกิดสักใจอ่อนจะได้ยกวนHãy
ដើម្បីនឹងសម្ដែងនៅព្រះធម៌វិស័យទេសនានៅក្នុងឱកាសនេះចឹងទេមិននឹងសម្ដែងនៅព្រះធម៌វិស័យទេសនាអង្គខ្ញុំបកុណាអាត្មាភាពសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងឡាយព្រមទាំងពុទ្ធករណាគ្រប់ព្រះអង្គដែលមានវត្តមាននៅក្នុងឱកាសនេះនៅពុទ្ធពរទាំងឡាយរបស់ព្រះសម្មាសម្ពុទ្ធ4ប្រការគឺអាយុក៏សូមអរសុខកាយសប្បាយចិត្តអត់មានទទួលបលៈសមុននឹងកម្លាំងកាយនិងកម្លាំងសទ្ធាដ៏វិមុតជឿជាក់នៅក្នុងព្រះពុទ្ធសាសនាគុណអាត្មាភាពក៏ជាធម្មកថាការចារមួយអង្គដែលសម្ដែងនៅព្រះធម៌វិសេសទេសនាដើម្បីតបស្នងស្លងនៅសទ្ធារបស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយនៅក្នុងរោគសិទ្ធិជាកូនជាចៅរបស់ព្រះសម្មាសម្ពុទ្ធជាពុទ្ធបរិស័ទព្រះថាជាកូនជាចៅរបស់ព្រះសម្មាសម្ពុទ្ធហើយចឹងទេទៅព្រះសម្មាសម្ពុទ្ធព្រះអង្គប្រាសម្ដែងថាវិរិយយើងនាំគ្នានមស្ការដល់គុណបរតនត្រ័យរំលឹកដល់គុណបរតនត្រ័យហៅថាពុទ្ធរតនៈគឺរំលឹកដល់គុណព្រះពុទ្ធហើយញាតិញោមពុទ្ធបរិស័ទទាំងឡាយបានអានិសង្សច្រើនអ្នកខ្លះកើតមកទៅក៏មានរូបអាក្រក់ណាព្រោះថាកម្មនឹងតែបែងចែកឲ្យសត្វក្រៃប៉ុន្តែព្រះអង្គសង្ឃដែលមានអត្តន័យអនាគតកាលេអនាគតកាលេរីទាននៃយើងខ្ញុំ
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
ខោថ្វាយព្រះអង្គថាស្រែកជ័យខោថ្វាយព្រះអង្គថាព្រះពុទ្ធដ៏មានសិរីព្រះពុទ្ធដ៏មានសិរីព្រះអង្គឈ្នះមាហើយព្រះអង្គឈ្នះមាហើយមានចិត្តបាបមានចិត្តបាបចូលចាញ់ព្រះអង្គហើយព្រះបណ្ដឲ្យពុទ្ធតដែលប្រាវត្តនេះទីក្រែងដែលខលជាកាចានេក៏ពុទ្ធសាសនាព្រះនាសយោសយោនៅភិមណ្ឌលភិមណ្ឌលបមោតិតាយយ៉ាងតេសុបណ្ណៈសបញ្ណាសង្ឃាតិមហេសនោពេលនោះឯងមកគ្រប់ទាំងឡាយព្រះពុទ្ធអង្គឈ្នះមាហើយមានកិត្តបាបចុះចាញ់ព្រះអង្គហើយព្រះជាទេបងជាតំណាងសក្តាតាបតិមតោបរាជយោអត់ខោសយងបោធិមណ្ឌលបមោតិតានឹងមនុស្សទាំងឡាយទេវតានឹងមនុស្សទាំងឡាយមានសេចក្តីជ្រះថ្លាណាស់នាំគ្នាមកកាន់ពោធិមណ្ឌលពោធិព្រឹកស្រែកជ័យខុសថ្វាមានបាបចុះចាញ់ព្រះអង្គហើយយយោហេពុទ្ធស័កសិរីមតោអាយ៉ាងនេរសិកៈបាបិមតោសាធុសូមសិរីសុខស្បែងចូលមានដល់ក្រុមគ្រួសារបងឡើងលក់ឆៃយ៉ាំរងចាំអូននៅឯវត្តបើបំណាច់នឹងប្រន់សូមតែឃើញមុខស្រីថ្លៃបើមិនបានឃើញពេលយប់ឲ្យតែបានជុំមុខពេលថ្ងៃអញទៅបីសរសៃស្រីហើយកុំបាញ់បាយចិត្តបងបានធ្វើបន់កាំងថិនដើម្បីផ្សាជួបមានស្នេហ៍អូនជានារីខ្មែរចិត្តតែលេងឆៃយ៉ាំមើលណែមកខំទូលត្រៃឲ្យបានភ្ជាប់និស័យវាសនាបានឆ្លងស្ពានស្នេហាជីវ៉ាអូនហើយនឹងរូបបងជួបគ្នារហូតដល់ចាំងលងដល់ជីវិតយើងសូនរូបបងហើយនឹងមានស្ងួនយើង
មើលណែបខំទូលត្រីឲ្យបានភ្ជាប់និស្ស័យវាសនាបានឆ្លងស្ពានស្នេហាជីវ៉ាអូនហើយនឹងរូបបងជួបគ្នារហូតដល់ចាំងលងដល់ជីវិតយើងសូនរូបបងហើយនឹងមានស្ងួនយើងធ្វើបនកាំងដិតទៀត អ
ភ្លឺបាញ់ឈឺចិនស្រីកាន់តែនឹកប្តីថ្លៃ
រោសូបនអើយឆាប់ដល់ថ្ងៃបងវិលវិញសង្ឃឹមបងមកនាំយកខាន់ខើជូនដល់ញាតិថៅដោយនៅពេញលេងសង្ឃឹមបងមកនាំយកខាន់ខើជូនដល់ញាតិថៅដោយនៅពេញលេងនាំភក្តីភាពបងសងអូនវិញអរគុណដូនពេញរក្សាប្តីនាងខ្ញុំនាំភក្តីភាពបងសងអូនវិញអរគុណដូនពេញរក្សាប្តីនាងខ្ញុំ សាសនាត្រង់មានសារីទៅយោសាសនាពុទ្ធីគ្រប់5ដងព្រះសាជាសតាទេហើយសាធុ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 ទៅដល់ក្នុងឱកាសតែយកថ្ងៃសៀននេះដែរទៅเป็นបានព្រះ ទុំសារវ័នអូសៀនតបកសក់អើយឡានអូសទៅជើរំសាត់រំសាយពោទុំមិនតែជើងចាក់ទៅខាងខាងវាអង្គតែទីមួយនៅក្នុងមានការសន្សំទៅមកបានមួយទៅផងអាសាហេតុនេះទៅឲ្យបដាកថាយើងឲ្យពោះឲ្យនេះទៅដល់មើលខុសចាំមើលមិនខុសតែបាទយ៉ាងម៉េចអនុញ្ញាតនៅខាងទីមួយតែទៅឲ្យយើងធ្វើទៅវិញទៅណាទទួលអបអរសាទរខាងកថាទីមួយដោយបានពុទ្ធកម្មវត្តពកក៏គឺនាថ្ងៃ11ខែអាសត់នេះអាស្រ័យហេតុនេះជាខ្ញុំទាំងអស់គ្នាដោយសារសូមនោះគុំលោកអបអរសាទរអបអរសាទរជួយយកប្រទេសនេះអបអរសាទរបាទនេះគេថាកថាដើមជ្រៃអបអរសាទរកថាដើមជ្រៃអបអរសាទរកថាដើមជ្រៃអបអរសាទរសូមល្មាត់ល្មមក្រាបថ្វាយគុំបដិទ្ធប្រគុំនិងប្រជមិត្តពុទ្ធបរិស័ទមកអំពីអង្គកថាដើមជ្រៃក៏បានជំនុំជំនុំព្រមការអវត្តប្រគុំចាលវត្តដែលមានតបកនេះហើយសូមអបអរសាទរយកអង្គប្រទេសពុំមកការវត្តប្រគុំអភិរក្សដល់ហើយដូច្នេះកំពុងតែមានការសន្សំចូលមកគឺអង្គកថាទី5អបអរសាទរ
เชื่อมาสุไรบ้านอำนาจสาธุบังจังเอาพงลุกจับตามปีกุมาราอยู่วันอยู่เส้นครบเป็นนักนำไปสังฆาธิการประดิษฐ์สันพระในอังกฤษตัวสมควากุ้มออกสาธุตุ่มตุ้มตุ่มเนื้ออังกฤษเพียงใจหนังแห่การบดตุ่มพระพุทธบาทตุ่มนี้เพื่อบาทตัวสมเด็จสาธุเจ้าเนื้ออังกฤษเพียงออกสาธุจะให้คณะตั้งใจยุทธในทางยุทธจำในทางทางนักทางปลายยุทธทางลุกเลยดูสูงตาดูต้นตาให้อาสาจะให้ทางรถตุ่มตุ้มนี้เส้นนี้มีคนประเทียบประกอบกับรถชนหักมีตาลงจำแค่ทางโยกใดច្បាច់ស្រួលឡើងមកដើម្បីឡើងព្រះចៅអធិការជូននៅចឹងហើយសូមគោរពអញ្ជើញក្រុមគ្រួសាររបស់បាទថ្លៃបង្គំចំពោះសង្ឃហ្នឹងចឹងហើយថ្លៃបង្គំក៏បានដែរសូមរតនាស្រីជួយចាត់ចែងនៅកញ្ឈូខាងនោះគាត់ព្រមទាំងព្រះចៅអធិការវត្តទទួលសង្ឃវត្តជារបស់សង្ឃឡើងឲ្យជួនរបស់គេទៅទៀតមកពុទ្ធបរិស័ទដែលបានដល់ខែអង្គកថាទៀតដល់ខែគាត់ទទួលសង្ឃវត្តជារបស់សង្ឃចាំដូចជាតែថ្ងៃអង្គកថាតែពីតាពេលនោះទៅពេលនោះទៅដល់ថ្ងៃយើងជួនដល់សម្រាប់ការរកតែនឹងជួនបានសរសើរក្នុងការអបថាទៀតចូលឲ្យสู้អាចទៅមកខាងក្រោមហើយយើងមកបរិស័ទទៅឃើញថាដើម្បីនឹងជាត្រង់ពីណាអាចនឹងជាត្រង់យើងឲ្យបានហើយជាមកបរិស័ទមានសេចក្តីចាស់ជួយតែខ្ញុំ
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ